អូនហើយកុំចេញសុខសាន្តឈឺចិត្តនឹងកុំអង្គុយណាបងអូនហើយកុំចេញគិតតែ Cheers, cheers, cheers. អូ okay. សិនជាមិនប្រាប់បងប្អូនទាំងអស់គ្នាមុនទេប្រហែលជាបងប្អូនឆ្ងល់ហើយថាលំហែតល័យថ្ងៃនេះមានកម្មវិធីវ័យធំម្លេះគាត់ថាមានការចូលរួមច្រើនមែនតើកម្មវិធីមង្គលការឬក៏ស៊ីស្លាកូនអីចឹងណាតាមពិតទៅមិនមែនទេបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះគឺការបាទបើកនៃកម្មវិធីពិសាអាហារសាមគ្គីខាងក្រុមហ៊ុន K Cement បាទបង្ហាញផលិតផលក៏ដូចជាការបង្ហាញពីគុណសម្បត្តិនៃការប្រើប្រាស់ស៊ីម៉ង់ K Cement បាទសម្រាប់ទៅដល់បងប្អូនអាជីវករតំណាងចែកចាយឬក៏មេជាងមេការសំណង់ជាដើមអញ្ចឹងបងប្អូនទាំងអស់គ្នាបាទហើយឃើញថាបងប្អូនទាំងអស់គ្នាចូលរួមច្រើនមែនតើបាទភាសាអាហារបាទឆ្ងាញ់ឆ្ងាញ់នៅលំហែតលៃដែលមានបាទម្ហូបអាហារដូចជាបាទមាន់ត្រចៀកភ្លាសាគោបាទតយ៉បង្គាក្រៀមជក់ខ្ទឹមបាទបកងបំពងស្រួយបងប្អូនអូសម្បូរបែបមែនតើបងប្អូនទាំងអស់គ្នាតែបងបងឆ្ងាញ់មាត់ណាបាទហូបបែកពោះអស់ហើយបងប្អូនទាំងអស់គ្នាដោយដែលបងប្អូនបានឃើញចឹងមកខាងក្រុមហ៊ុន K Cement មិនធ្វើដៃទេបាទម្ហូបអាហារគឺចាយជាងកញ្ចប់ឈុតធំ VIP សម្រាប់បងប្អូនទាំងគ្នាតែម្ដងហើយគិតថាសំណាងមែនតើបានចូលរួមជាមួយនឹងកម្មវិធីខាង K Cement ហ្នឹងបានទទួលបានម្ហូបអាហារឆ្ងាញ់ឆ្ងាញ់មានដូចជានេះបាទឈុតទី2ក៏មិនធម្មតាដែរមានទាំងមាន់ទឹមបាទត្រីចំហុយទឹកស៊ីអ៊ីវបង្គាខ្ទិះនំប៉័ងបាទហើយមានជាមួយនឹងម្ជូរគ្រឿងពុះគោមានបង្អែមមានបាយឆាមានបាយសអីថែមពីថាអស់តោហើយបងប្អូនហ្នឹងបើប៉ុណ្្នឹងមិនសប្បាយទេមានតែចម្លែកបងប្អូនទាំងគ្នាបាទចុងក្រោយក៏សូមថ្លែងអំណរអគុណដល់ជិតច្រើនបំផុតសម្រាប់វត្តមានរបស់បងប្អូនទាំងគ្នាដែលបានចូលរួមក្នុងកម្មវិធីនេះហើយសង្ឃឹមថាបងប្អូនទទួលបាននូវអារម្មណ៍និងបទពិសោធន៍ថ្មីជាមួយនឹងម្ហូបអាហារឆ្ងាញ់ៗនៅលំហែតល័យដែលបានផ្ដល់ជូនដល់បងប្អូនទាំងគ្នាហើយជាពិសេសក៏ចុងក្រោយក៏សូមថ្លែងអំណរគុណដល់ជិតច្រើនបំផុតសម្រាប់ក្រុមហ៊ុន K Cement ដែលបានបង្កើតកម្មវិធីពិសាអាហារសាមគ្គីយ៉ាងអ៊ូអរយ៉ាងអធិកអធមនេះឡើងសម្រាប់បងប្អូនម្ចាស់ដេប៉ូតំណាងចែកចាយនិងបងប្អូនក្រុមការងារដូចជាខាងក្រុមមេជាងមេការសំណងទាំងអស់ផងដែរជាបញ្ចប់ក៏សូមជូនពរដល់ខាងក្រុមហ៊ុន K Cement ទាំងមូលក៏ដូចជាបងប្អូនដែលបានចូលរួមក្នុងកម្មវិធីនេះទាំងអស់ទទួលបាននូវសុខភាពល្អបរិបូរណ៍កម្លាំងពលំបំមួនអាជីវកម្មកាន់តែរីកចម្រើននិងធំធាត់ជានិរន្តរ៍តរៀងទៅផងដែរបាទសូមអរគុណ។